ึกจุลทามนุบาเกสรลังมันทั่วไว้สังก็เกอาจสรลังยอมผู้พยมขอบดอสลับเต้นวินมีทั้งยกบ้านเป็ดดงเกมีผู้โลกโอ้ก้องปุ่งพลื้อใจฉันចាំស្លុយហេចាំតិចទៀតទេអូខេតោះចាំស្លុយក៏ចាំស្លុយបាទលោកលេ
ឥឡូវលោកលេតោះសូមអញ្ជើញតោះសូមអញ្ជើញរួមទាំងអស់គ្នាណាហេអបាត់ហើយគេក៏ឆាតមកវិញថាខ្ញុំនេះសាំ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 ក៏ឆាតមកវិញថាខ្ញុំនេះសាំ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 ឥឡូវសួរថាសាំអត់ហេញ៉ឹងបានទិញលេនៅបានទិញលេនៅលេប្រពន្ធខ្ញុំលក់ទិញហើយនៅឥឡូវនេះទិញមួយហ្វ្រីមួយអរគុណណាស់តោះឥឡូវសប្បាយជាមួយខ្ញុំបន្តទៀតតោះសូមអញ្ជើញមកបត់ទៀតអូនក៏ควรจะไอ้ละชีวาโอ้ก็ควรเติ้ลแต่จูมาได้รอบนึงบอกสั่นมามา
mà bút chữ kẻ rê rô na u na mà bút chữ kẻ rê rô toàn từ na mà bút chữ kẻ rê rô na u na mà bút chữ kẻ rê rô hai con toàn từ na mà bút chữ kẻ rê rô chú mở chân một sai ha mà sẽ chỉ ôn ở sông xa có khó là ấy là chi qua chú mở để rô ngập bóng sân bút chữ kẻ rê rô đôi đi rô xong mẹ អូនស្នេហ៍បងមែនកំដរអូនទៅទៅចែករីរាប់ជុំមកឲ្យចិត្តមកស្នេហាស្នប់កំដរអូនស្រីបើសិនជាអូនអត់សង្សារយើងកំឡោះក្រមកក៏ខ្វល់យ៉ាងអីដែលជីវ៉ាអូនកំទាន់ទៅណាជុំមករីរាប់នឹងបងសិនមកពុតចែករីរាប់ណាអូនណាមកពុតចែករីរាប់ទាន់ទៅណាមកពុតចែករីរាប់ណាអូនណាមកពុតចែករីរាប់ថាកំទាន់ទៅណាមកពុតចែករីរាប់ស្នេហាបើសិនជាអូនអត់សង្សារក៏ខ្វល់យ៉ាងអីដែលជីវ៉ាជុំមកនេះរងនឹងបងសិនមកអ្នកណាចកេះទុនសាកលេងសាមើលមកហេហេតោះហឹបនេះអើហឹហឹហេហេស្នេហាបើសិនជាអូនអត់សង្សារក៏ខ្វល់យ៉ាងអីណាជីវ៉ាជួយមករីរាំនឹងបងសិនฮอตอดฮอตอดอดฮอตนะไอจับอดลองต่อโลดทั้งออกคนนี้นะI'm not afraid to die.
បងប្អូនអ្នកខ្លះស្រប់បងប្អូនអ្នកខ្លះស្រប់ទេចាំលឹងដៃទេចាំអូអត់មានទេស្មានមានដេញចាំអីគេដេញចាំគេដួលម៉ូតូគេចាំស្លុយអូខេមើលហួយណែចាំស្លុយមួយអូស្លុយណារតនាថ្ងៃនេះធ្វើបានល្អខ្លាំងណាស់ចាឲ្យបាត់ចម្រៀងទៅបងប្អូនច្រើនបាត់ចារួមក៏ស្អាតទៀតប៉ុន្តែខុសមួយខុសរឿងប្រម៉ូតលក់លេអូ no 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 អត់ទេបាច់បោះស្រីឥឡូវណអឺ sponsor ថាកាត់លុយបាទហ៎ឥឡូវបងប្អូនបានទិញហ្គេមស្បើកនៅល្អវិញទិញទិញឲ្យនៅបាទនេះឥឡូវទិញឲ្យអស់ច្រើនទៀតបាទឥឡូវពេញចិត្តជាមួយនឹងរសជាតិរបស់ហ្គេមស្បើកទៅពេញចិត្តអត់ហោជូនហ្គេមស្បើកមីមួយអរគុណបងឯងតាអរសុំមិនទេសុំមិនទេហ្គេមស្បើករង្វាន់ឆែលមែនអត់រង្វាន់ឆែលមែនអត់ហោជូនហ្គេមស្បើកមួយអរគុណច្រើនចាតាប់ទៅនៅប៉ែកបងទេហ្នឹងណាចាគឺថ្ងៃនេះគេចាប់ផ្ដើម Happy New Year បណ្ដាបណ្ដាហើយចាព្រោះតែខ្វះតែប្រហែលថ្ងៃទៀតហ្នឹងចាអញ្ចឹង Christmas ហើយគេ New Year បណ្ដាហើយចុះយើងនៅតែដូចជាម្ដងមួយសប្ដាហ៍ណាបងចាតាមមួយសប្ដាហ៍ចាំថ្ងៃទៀតបាទតែ5 6ថ្ងៃទៀតហ្នឹងយើងចាប់ផ្ដើម Countdown ជុំគ្នានេះហ្នឹងហើយ Countdown កម្មវិធី Gamer របស់យើងនៅហ្នឹងទៀតណាអូមកអែមយើងស្វាគមន៍ឆ្នាំថ្មីទាំងអស់គ្នាឥឡូវក្នុងឱកាសនេះរតនាមានអីជាការអរគុណទៅដល់បងប្អូនជាពិសេសជូនពរព្រោះថាម្នាក់ម្នាក់សម្រស់ស្នាមញញឹមដូចជាខុសប្លែកពីការប្រគំតន្ត្រីផ្សេងផ្សេងបាទហ្នឹងហើយដោយសារថ្ងៃនេះ Gainsbourg អស្ចារ្យអស្ចារ្យខ្លាំងហើយអរគុណដល់បងប្អូនអស់គ្នាមិត្តមិត្តយុវ័យលោកតាលោកយាយទាំងអស់ដែលជឿចូលរួមក្នុងថ្ងៃនេះច្រើនកុសកលនឹងហើយនឹងអរគុណបងប្អូនដែលកំពុងតាមដាននៅគេអឋាននៅក្នុងឱកាសនេះយើងជិតឆ្លងឆ្នាំថ្មីជូនពរបងប្អូនបដាបដាសូមឲ្យបងប្អូនអរគ្នាសំណាងល្អសុខភាពល្អសម្រស់កាន់តែស្រស់ស្អាតអ្នកមិនទាន់មានគូឆាប់ដល់គូហើយចុះអ្នកមានគូហើយអ្នកមានគូហើយនេះខ្ញុំមានគូហើយកុំទាន់យកថែមទៀតជូនពរបងប្អូនអរគ្នារកទទួលទានមានបានសុខភាពសុខសាន្តអរគុណនឹងចុះចុះបងលឺថាថ្ងៃនេះយកកដោមកប្រមាណឡានកាលណាចែកបងប្អូនយើងអឺអត់ទេភ្លេចយកឡានណាទូចអរគុណច្រើនរតនាចា